ពាក្យទី4គឺពាក្យ salted egg ណា salted egg salted egg ហ្នឹងប្រែថាពងទាប្រៃពាក្យ salt បើពាក្យ salt តទេយើងប្រែថាប្រៃបងប្អូន it is this would taste very salty អាហារហ្នឹងប្រៃរសជាតិវាប្រៃអញ្ចឹងពាក្យ salted ហ្នឹងប្រែថាដែលប្រៃ egg ហ្នឹងពងអញ្ចឹងពងទាប្រៃ salted egg ជាពាក្យមួយដែលវាផ្គុំគ្នាណាបងប្អូនបើយើងយកមកពាក្យដែលមកបំបែកចេញពីពាក្យ salted egg យកមកពាក្យមកគឺអត់ទាន់មានទេអូខេសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំយកមេរៀនតាក់ទងជាមួយនឹង food terms មានន័យថាពាក្យឬក៏ប្រភេទនៃ vocabulary ដែលតាក់ទងជាមួយនឹងអាហារពាក្យថា food term មានន័យថា vocabulary ឬក៏ពាក្យដែលតាក់ទងជាមួយនឹងម្ហូបអាហារណាបាទអញ្ចឹងពាក្យទី1គឺពាក្យ breakfast ពាក្យនេះបងប្អូនចេះជាទូទៅសម្រាប់បងប្អូនដែលទៅរៀនភាសាអង់គ្លេសក៏ដោយសម្រាប់បងប្អូនដែលរៀនយូរហើយក៏ដោយទៅរៀនដំបូងក៏ដោយយូរក៏ដោយគឺប្រកាសជាចេះហើយពាក្យ breakfast បាទ breakfast ហ្នឹងប្រែថាអាហារពេលព្រឹកណាបងប្អូន breakfast អាហារពេលព្រឹកបាទឧទាហរណ៍ថាម៉េច what time do you have breakfast what time បងប្អូនមើល what time do you have breakfast what time do you have breakfast តើអ្នកឯងហ្នឹងម៉ោងប្រមាណញ៉ាំអាហារពេលព្រឹកឬក៏អ្នកឯងញ៉ាំអាហារពេលព្រឹកម៉ោងប្រមាណ what time do you have breakfast អញ្ចឹងអាហារពេលព្រឹកវាមានប្រយោជន៍សំខាន់ណាស់សម្រាប់សុខភាពរបស់យើងធ្វើឲ្យយើងមានការចងចាំធ្វើឲ្យយើងរៀនឆ្លាតរៀនប៉កែក៏វាទាក់ទិនជាមួយនឹងអាហាររបស់យើងដែរអាហាររូបត្ថម្ភរបស់យើងញ៉ាំពេលព្រឹកអាហារពេលព្រឹកឲ្យបានទៀងពេលទៀងទាត់ទៅគឺងាយស្រួលហើយបងប្អូនធ្វើឲ្យយើងសុខភាពល្អណាបងប្អូនបាទអញ្ចឹង what time do you have breakfast តើអ្នកឯងញ៉ាំអាហារពេលព្រឹកនៅម៉ោងប៉ុន្មានបាទពាក្យទី2ពាក្យ lunch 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 គឺ ch នេះសំឡេងវាឆក់នៅពីក្រោយណាបងប្អូនយើងអាន lunch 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 ហ្នឹងគឺមានន័យថាអាហារថ្ងៃត្រង់ lunch អាហារថ្ងៃត្រង់បាទឧទាហរណ៍ថា do you have lunch yet do you have lunch yet តាមពិតពាក្យ yet នេះបងប្អូនគឺគេប្រើនៅក្នុងជាទូទៅគេប្រើក្នុងប្រយោគ present perfect ក៏ប៉ុន្តែយើងអាចប្រើជំនួសនៅក្នុងប្រយោគ present simple បាន do you have lunch yet តើឯងញ៉ាំអាហារថ្ងៃត្រង់ហើយឬនៅអញ្ចឹង lunch នេះគឺប្រែថាអាហារថ្ងៃត្រង់ហើយបងប្អូនចាំឲ្យទៀតពាក្យ have plus food ណា have plus food ដូចជា have breakfast have lunch នេះយើងប្រែថាញ៉ាំមិនប្រែថាមានណាបងប្អូនមិនយក what time do you have breakfast តើឯងមានអាហារពេលព្រឹកម៉ោងប្រហែលអត់ត្រូវទេយើងប្រែថាញ៉ាំណា have ឲ្យតែ have plus ប្រភេទនៃអាហារគឺយើងប្រែថាញ៉ាំហើយបាទអូខេពាក្យទី3ណាពាក្យទី3គឺពាក្យ dinner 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 ហ្នឹងគឺអាហារពេលល្ងាចណា dinner បើអាហារពេលយប់ដាក់ពាក្យ super បើខ្ញុំអត់បានសរសេរចូលក្នុងនេះអូខេអញ្ចឹង dinner ហ្នឹងអាហារពេលល្ងាចអាហារពេលល្ងាចបើនិយាយទៅតាមប្រភេទនៃសុខភាពណាទៅតាមប្រភេទនៃវិជ្ជាបញ្ជាការអនុញ្ញាតពីគ្រូពេទ្យហ្នឹងគឺអាហារពេលព្រឹកនេះជាប្រភេទនៃអាហារមួយដែលវាមិនចាំបាច់ណាស់ណាក៏បានដែរបងប្អូនអាហារពេលល្ងាចអត់ចាំបាច់ញ៉ាំណាស់ណាក៏បានដែរពីព្រោះវាអត់សូវមានសារៈសំខាន់សម្រាប់សុខភាពរបស់យើងទេអាហ្នឹងតាមខ្ញុំស្ដាប់ពីគ្រូពេទ្យផ្សេងណាដែលគាត់តាក់ទងជាមួយនឹងគាត់បង្ហាញពីសុខភាពរបស់យើងអញ្ចឹងអាហារពេលល្ងាចនេះគឺវាអត់សូវសំខាន់ណាស់ណាទេមានន័យថាមិនឲ្យបងប្អូនពិសាទេព្រោះអាហារពេលល្ងាចពេលខ្លះវាធ្វើឲ្យយើងឡើងគីឡូជាពិសេសជាតិស្ករធ្វើឲ្យយើងឡើងគីឡូអញ្ចឹងបើអាចញ៉ាំចំណីចំណុកឬក៏ញ៉ាំតិចតួចគឺវាអត់បញ្ហាទេបាទអញ្ចឹងពាក្យ dinner ណាអាហារពេលល្ងាចឧទាហរណ៍ថា I will have dinner with my family I will have dinner with my family ប្រែថាម៉េច I will have ប្រែថាខ្ញុំនឹងញ៉ាំអាហារណាខ្ញុំនឹងញ៉ាំអាហារពេលល្ងាចជាមួយនឹងគ្រួសាររបស់ខ្ញុំគឺកក់ក្ដៅប្តីចេញមកវិធីការទៅប្រពន្ធអ្នករៀបចំផ្ទះរៀបចំសម្បែងអញ្ចឹងទៅមានអាហារហូបចុកគ្រប់គ្រាន់ជុំគ្នាជាមួយនឹងប្តីជាមួយនឹងប្រពន្ធទៅគឺមើលទៅគឺមានសេចក្តីសុខហ្មង perfect ហ្មងមានសុភមង្គលហ្មងបងប្អូនបាទអូខេពាក្យទី4គឺពាក្យ salted egg ណា salted egg salted egg ហ្នឹងប្រែថាពងទាប្រៃពាក្យ salt បើពាក្យ salt តទេយើងប្រែថាប្រៃបងប្អូន it is this would taste very salty អាហារហ្នឹង
ប្រៃរសជាតិវាប្រៃចឹងពាក្យ salted ហ្នឹងប្រែថាដែលប្រៃ h ហ្នឹងពងចឹងពងទាប្រៃ salted h ជាពាក្យមួយដែលវាផ្គុំគ្នាណាបងប្អូនបើយើងយកមកពាក្យដែលមកបំបែកចេញពាក្យ salted h យកមកពាក្យមកគឺអត់ទាន់ចឹងពាក្យ salted h ជាពាក្យផ្គុំគ្នាមានន័យថាពងទាប្រៃបងប្អូនស្គាល់ពងទាប្រៃនៅបាត់ដំបងយើងសម្បូរពងទាប្រៃច្រើនពងទាដែលវាជាប្រភេទនៃអាហារមួយជួយទៅឧបត្ថម្ភមានន័យថាគេយកពងទាអាពងទាសាបដំបងប៉ុន្តែគេដាក់អំបិលហើយគេដាក់ក្នុងធុងឬក៏ក្នុងប្រអប់គេណាហើយវារសាទុកយូរទៅវាប្រៃបងប្អូនអញ្ចឹងអានឹងគេហៅថាពងទាប្រៃណា salted egg ពងទាប្រៃឧទាហរណ៍ថាម៉េច Today I have meals with salted egg Today I have meals with salted egg ប្រែថាម៉េចថ្ងៃនេះខ្ញុំញ៉ាំអាហារ meals ហ្នឹងគឺអាហារថ្ងៃនេះខ្ញុំញ៉ាំអាហារជាមួយនឹងពងទាប្រៃមានខ្ញុំញ៉ាំបាយជាមួយពងទាប្រៃអញ្ចឹងបានខ្ញុំឃើញសប្តាហ៍ថ្ងៃនៅក្នុងសង្គម Facebook ពេលខ្លះសម្បូរអ្នកសម្ដែងណាបងប្អូនសម្បូរអ្នកសម្ដែងអញ្ចឹងទៅហើយបងប្អូនហ្នឹងឲ្យតែឃើញថានេះទៅគឺជួយឲ្យបានគិតពិចារណាហ្នឹងវាតាមពិតបងប្អូនជួយបុណ្យកុសលសម្រាប់បងប្អូនណាបងប្អូនអត់មានអីជាបាបទេគាត់ថាពេលខ្លះយើងជួយមនុស្សដែលមិនគួរជួយវាធ្វើឲ្យយើងរឹតតែពិបាកមានន័យថាយើងធ្វើបន់ឬក៏អំពើរបស់យើងហ្នឹងតែធ្វើជាមួយនឹងមនុស្សដែលអត់គួរឲ្យធ្វើជាមួយវាទៅជាធ្វើឲ្យយើងក្តៅក្រហាយចិត្តធ្វើឲ្យយើងស្ដាយក្រោយខ្វះអីអ្នកដែលយើងគួរទៅជួយដោយបងប្អូនខ្លះដែលគាត់គ្មានផ្ទះសម្បែងគាត់ក្រមែនរត់ទៅកន្លែងជ្រកកោនបានហើយគ្មានអង្គច្រកឆ្នាំងឬក៏បងប្អូនខ្លះដែលជាអតីតអ្នកដែលជួយសង្គមណាអ្នកដែលដូចជាតារាសម្ដែងជើងចាស់ពីដើមគាត់លះបង់ដើម្បីសង្គមជាតិរបស់យើងគាត់ជួយហ្នឹងគឺយើងពេលខ្លះគួរតែជួយគាត់ណាគួរអនុគ្រោះជួយគាត់ក៏ប៉ុន្តែអ្នកខ្លះអត់ទេគឺវាមានន័យថាកាលណាដែលយើងចេះតែជួយទៅដោយខ្វះនៅប្រាជ្ញាស្មារតីគិតគេធ្វើសម្ដែងមកយើងទុនចិត្តទៅជួយគេហើយអាហ្នឹងឯងវាជាកត្តាមួយធ្វើឲ្យយើងហ្នឹងហៅថាវាមិនមែនថាអត់បានបុណ្យណាក៏ប៉ុន្តែយើងស្ដាយក្រោយវិញធ្វើបុណ្យហ្នឹងវាស្ដាយក្រោយអូខេអញ្ចឹងថ្ងៃនេះខ្ញុំញ៉ាំអាហារជាមួយនឹងពងទាប្រៃមួយទៀតពាក្យ fry egg fry eggហ្នឹងប្រែថាពងទាចៀនណា egg ហ្នឹងគឺពងទាហើយ fry ហ្នឹងគឺចៀនណាបើយើងអត់ដាក់ ed ពាក្យ fry តទេហ្នឹងមានន័យថាចៀនថ្នាក់ពាក្យជា verb ដល់ពេល fry egg ហ្នឹងកន្លែងហ្នឹងដើរតួជាគុណនាមវិញណាបងប្អូនមានន័យថាពងទាចៀនណា fry egg ពងទាចៀន Do you like fry egg តើអ្នកឯងចូលចិត្តពងទាចៀនទេ Yes I do បាទខ្ញុំចូលចិត្តខ្ញុំចូលចិត្តញ៉ាំពងទាចៀនអូខេឧទាហរណ៍ថាម៉េចHe usually has breakfast with fried egg every morning. He usually has breakfast with fried egg every morning. មានន័យថាម៉េចគាត់នឹងតែងញ៉ាំអាហារពេលព្រឹកជាមួយពងទាចៀនហ្នឹងរៀងរាល់ព្រឹកបាទរៀងរាល់ព្រឹកអាហារពេលព្រឹករបស់គាត់គឺញ៉ាំពងទាចៀនអាហារអីក៏ដោយបងប្អូនឲ្យតែប្រភេទនៃអាហារដែលយើងបានញ៉ាំពេលព្រឹកហើយគឺវាមានន័យថាអាហារហ្នឹងវាចូលទៅឧបត្ថម្ភវាទៅជ្រួតជ្រាបទៅដល់សារពាង្គកាយរបស់យើងវាជួយឲ្យយើងចងចាំណាអាហារពេលព្រឹកណាបាទអញ្ចឹងបងប្អូនកលេចមកមើលពាក្យ fry egg ហ្នឹងមានន័យថាពងទាចៀនណាបងប្អូនបាទហើយ breakfast ហ្នឹងអាហារពេលព្រឹកដល់ពេលពាក្យ fry noodle ណា fry noodle នឹងប្រែថាមីឆាណា fry noodle មីឆា fry noodleឧទាហរណ៍ថា After leaving from work I usually go to have dinner and order fried noodles After leaving from work I usually go to have dinner and order fried noodles មានន័យថាម៉េចក្រោយពីណា after ប្រែថាក្រោយពីចេញពីធ្វើការ leaving from work ក្រោយពីចេញពីធ្វើការនោះ I usually go to have dinner ខ្ញុំតែងតែទៅណាខ្ញុំតែងតែទៅញ៉ាំអាហារពេលល្ងាច I usually go to have dinner ខ្ញុំតែងតែទៅញ៉ាំអាហារពេលល្ងាច and order fried noodle ហើយមិន fried ណា fry ណា and order fried noodle ហើយក៏កំងអា order ប្រែថាកំង fried noodles គឺមីឆាតែងកំងញ៉ាំមីឆារហូតខ្ញុំជាពិសេសអានេះខ្ញុំឧទាហរណ៍ពាក់ព័ន្ធនឹងខ្លួនឯងនេះពេលដែលចេញទៅធ្វើការល្ងាចឡើងអីទៅតាមស្ទឹងដងស្ទឹងសង្កែហ្នឹងទៅអង្គុយញ៉ាំអាហារមកទៅញ៉ាំអាហារពេលល្ងាចហ្នឹងមីឆាហ្នឹងឯងបងប្អូន
មានរសជាតិឆ្ងាញ់ដែរបងប្អូនមួយចាន 2000 3000 គឺសមហ្មងសម្រាប់យើងប្រាក់ខែ 100 200 ដូចខ្ញុំអញ្ចឹងប្រាក់ខែ 100 200 អញ្ចឹងបងប្អូនបាទអូខេទី7ណាបងប្អូនទី7គឺពាក្យ chicken ណា chicken ហ្នឹងប្រែថាសាច់មាន់ chicken សាច់មាន់ឧទាហរណ៍ថាម៉េច My daughter likes chicken almost every day My daughter likes chicken almost every day មានន័យថាម៉េចកូនស្រីរបស់ខ្ញុំ like chicken គឺចូលចិត្តញ៉ាំសាច់មាន់ណា almost every day រៀងស្ទើរតែរៀងរាល់ថ្ងៃហ្មងចូលចិត្តសាច់មាន់ដាក់សាច់ជ្រូកមកយំងាងហ្មងអត់ចង់ញ៉ាំសាច់ជ្រូកទេចូលចិត្តសាច់មាន់ណាបាទអូខេអញ្ចឹង my daughter like នេះគឺជាប្រភេទនៃប្រយោគដែលយើងប្រើក្នុង present simple ដោយសារតែ subject របស់វាជា third person singular ដូច្នេះ like នេះយើងត្រូវថែម s ណា my daughter likes chicken almost every day កូនស្រីរបស់ខ្ញុំចូលចិត្តញ៉ាំសាច់មាន់ហ្នឹងរៀងរាល់ថ្ងៃបាទស្ទើរតែរៀងរាល់ថ្ងៃបាទអូខេបងប្អូនមើលពាក្យចុងក្រោយគឺពាក្យ shrimp ហ្នឹងគឺប្រែថាបង្គាណាបងប្អូនបង្គាមានបង្គាតូចបង្គានេះបើនៅតាមស្រុកស្រែដែលគាត់ទៅជាប់ត្រីអីហ្នឹងក៏រត់ត្រីនៅក្នុងអូក្នុងបឹងក្នុងស្ទឹងហ្នឹងគឺមានអាហ្នឹងមិនមែនហៅបង្គាទេអាហ្នឹងហៅថាបាទអាហ្នឹងបាទចាំខ្ញុំរត់នឹកឃើញបងប្អូនពាក្យនៅចុងមាត់ហ្នឹងហៅខ្ញុំភ្លេចបាត់ហើយបាទអញ្ចឹងឧទាហរណ៍ថាម៉េច Can you cook food with shrimp Can you cook food with shrimp ប្រែថាម៉េចតើអ្នកឯងអាចធ្វើម្ហូបបង្គានេះបានទេមានន័យថាធ្វើម្ហូបជាមួយបង្គាមានន័យថាយើងអាចយកបង្គានេះទៅធ្វើម្ហូបបានទេធ្វើម្ហូបនេះមុខម្ហូបនេះប៉ុន្តែជាមួយនឹងបង្គាណាបងប្អូនបាទ shrimp ហ្នឹងគឺប្រែថាបង្គាបាទអូខេអញ្ចឹងពាក្យក្នុងថ្ងៃនេះមានប្រមាណជា8ពាក្យណាបងប្អូនសង្ឃឹមថាបងប្អូនស្ដាប់ខ្ញុំហើយបងប្អូនយកទៅអនុវត្តទៅគឺបងប្អូនអាចបង្កើតប្រយោគហើយចេះទាំងពាក្យចេះទាំងប្រយោគបងប្អូននឹងប្រកែបាទអូខេជួបគ្នានៅវីដេអូក្រោយទៀតបាយបាទ